សួរពុកម៉ែបងប្អូនបាទឥឡូវនេះសូមនិយាយសំណុំជាមួយនឹងមិត្តយើងគាត់ដែលមានចំណងជើងតាមព្រមទាំងអ្វីដែលជាសំនៀងដើមរបស់បងរងកាមេរ៉ាសេរីមុនហើយសំនៀងក្រោយគឺខ្ញុំបាទខ្លាំងខ្លៅចន្ទ្រាបាទអូយឡងតោះឥឡូវនេះយើងចូលលេងទៅអស់គ្នាដែរយើងមិនជាតារាទេប៉ុន្តែយើងចង់សាកជាមួយនឹងហ្គីតាក៏ដូចជាសំឡេងរបស់យើងថាចាប់ដឹងថាវាស៊ីជាមួយនឹងសាច់ភ្លេងដែរឬអត់បាទតោះឥឡូវយើងកុំឲ្យកាត់ពេលយូរ Go
ងពីរស់រំដំគឺបានបញ្ចប់ដោយរ៉ាដល់ខ្លួន